វិធីសាស្ត្រទី4សម្រាប់ព្យាបាលជំងឺគ្រុនរោមវៀនតាមក្បួនតម្រាសុបរានខ្មែរយើងគឺយើងប្រើទៀលកបិលភ័ស្ត្រនឹងយើងយកមកបុកឲ្យម៉ត់លាយជាមួយទឹកកកឬក៏ទឹកដូងហូបនឹងគឺជាលឿនណាស់បូកកាយស័ក្តិសិទ្ធិមែនតើ